រៀលកុំឲ្យមានរោគខ្ញុំថាចង់ទៅលេងឡាំហើយហើយបានលៀងញ៉ាត់អីតោះនេះអូខ្ញុំថាទេលៀងលេងឡាំគេចំឆាអើយកុំព្រឺវាឡើងអមអញ្ចឹងហ្នឹងចុងរកគេនឹងឡើងកាប៊ុនគូដល់ឡើងដល់ស្មានជើងដងតុងជើងទីដាក់កាងឡៃផ្លោលំចាក់ចាស់ចាក់ចាក់លំចាក់ពីងហ្នឹងអូវិលចាក់ពីវិលបងនឹងទៅលេចតិចនេះប្រាំហៅជើងនេះណាជួរថងអត់បានទៅអត់ធំណាបិចអត់មើលបាទអត់ធំណាមិនលើអត់ធំមិនបាច់តែមិនដែរអត់ក៏គូទៅវាស្មត់បាទអាចទៅចាប់លោកបានទេអត់បាទចាប់លោកបានបានតែចាប់មួយមើលចាប់អត់ទៅផងខ្លួនជាមួយអត់ហ្នឹងឬរកផ្លាច់ពោពីរោអែលអែលតមមកអត់ដាក់ដាក់ចូលចិត្តនួងហើយវាគងនេះមកបាទគងអើយដាក់មកអើអែលអែលគូយកតបផងណាលោកចុះអាអាអាយ៉ាងឆោមលឹងវាយ៉ាងនេះហ្នឹងចង់លាក់អីអីអត់វាចឹងចឹងបាទរបស់ខ្ញុំចឹងដែរណោះបាទយកដល់តាហ្នឹងបើចាក់ណាំមកមិនតាលាក់យើងទឹកដល់ចូលបាញ់ទឹកចូលមកអូម៉ៃមែនលេអីបាឡាយតោះអត់ទេបងខ្ញុំអញ្ចឹងបាទអញ្ចឹងហើយដល់នេះខ្ញុំឲ្យគេចាក់ណាំមកអឺមកទៅចូលមកហើយហើយចុះទៅចុះទៅបាទហើយដល់បាទតោះអត់ពួនណាហុកអីបាទចឹងហើយដឹងមកបានរបស់ខ្ញុំចង់មកអត់ដល់ហុកចឹងបាទយកវាឲ្យខ្ញុំតោះហ្នឹងចឹងហ្នឹងបាទយើងយឺតហងណាមកតើចាំបានហើយមេបានអឺបាទនេះកាត់ទៅអត់ហ្នឹងចឹង